ករណីការកាត់សេចក្តីរបស់អាជ្ញាកណ្តាលបានទូឡើងសារជាថ្មីនៅលីកកម្ពុជាក្នុងជំនួបវិសាខាជាមួយនឹង TV Army ការប្រកួតដ៏ជក់ចិត្តរវាងវិសាខាជាមួយនឹង TV Army ដែល TV Army បាននាំមុខ1ទល់នឹង0នៅនាទីទី52ទៅហើយតែត្រូវបានអាជ្ញាកណ្តាលកាត់សេចក្តីជំវិញនឹងការមើលឃើញរបស់គាត់បែបនេះឲ្យបាល់ពេលនឹងទីទៅកាន់វិសាខាលំលំនោះកម្ដៅបានផ្ទុះឡើងដោយ TV Army ត្រូវបានកាត់ក្រហមដល់ទៅ3រូបឯណោះពលគឺលោកភិសភក្ត្រាដែលជាគ្រូបង្វឹកដើរចូលទីលានសម្ដៅតែអាជ្ញាកណ្ដាលតែម្ដងហើយមានកីឡាករ2រូបទៀតក្នុងមានអុបកមលដែលជាកីឡាករបំរុងនិងជឿនណាចាត្រូវបានទទួលកាត់ក្រហមក្នុងកំឡុងពេលគេដើរបដូរចេញផងដែររឿងរ៉ាវបានបន្តរហូតដល់ចប់ការប្រកួតមានភាពចម្រុងចម្រាស់ច្រើនមែនទែនហើយបន្ទាប់ពីការប្រកួតចប់ទៅ TV Army បានដាក់ពាក្យបណ្ដឹងទៅកាន់សហព័ន្ធបាល់ទាត់កម្ពុជា2ករណីដែលទី1នោះគឺការកាត់សេចក្តីរបស់អាជ្ញាកណ្ដាលលោកខុនឧស្សាហាផ្ទាល់តែម្ដងដោយការមិនពេញចិត្តជំវិញនឹងការឲ្យបាល់ពេលនឹងទីទៅកាន់វិសាខាហើយទី2គឺករណីគ្រូជំនួយរបស់វិសាខាមួយរូបបានប្រើពាក្យរើសអើងទៅកាន់កីឡាករលេខ9ចូស៊ីម៉ាទោះជាយ៉ាងណាក៏ដោយនេះគឺជាការប្រកួតបាល់ទាត់នៅលីកកំពូលកម្ពុជាយើងសង្ឃឹមថាគ្រប់ភាគីពាក់ព័ន្ធទាំងអស់នឹងរងាប់អារម្មណ៍ក៏ដូចជាស្វែងរកដំណោះស្រាយណាមួយជុំវិញនឹងការកាត់សេចក្តីនេះដែលតែងតែមានភាពចម្រូងចម្រាសជារៀងរាល់ឆ្នាំហើយក៏សង្ឃឹមថាអ្នកគ្រប់គ្រងនៅតែបន្តក៏ដូចជាងាកមកចាប់អារម្មណ៍បាល់ទាត់ជាតិរបស់យើងជាពិសេសគ្រប់គ្នាតែងតែលើកឡើងថាបាល់ទាត់នៅកម្រិតលីកកំពូលនេះមានភាពជក់ចិត្តនិងរីកចម្រើនពីមួយឆ្នាំទៅមួយឆ្នាំ